ស្ងាត់ស្ងាត់កញ្ញារូលីនរត់ទៅធ្វើច្រមុះនិងសម្រោរៀងអូហូពិតជាស្រស់ស្អាតនិងមានការផ្លាស់ប្ដូរមើលសឹងតែមិនស្គាល់ប្រិមិត្តនិងមហាជនមួយចំនួនប្រកាសជាបានស្គាល់ច្បាស់រួចមកហើយកញ្ញារូលីនដែលជាតារាពហុជំនាញមានទេពកោសល្យនិងសមត្ថភាពជាច្រើនមិនថាតែការច្រៀងការសម្ដែងនិងធ្វើជាពិធីការនីនោះទេសុទ្ធតែអាចធ្វើបានយ៉ាងល្អនិងទទួលបានការគាំទ្រជាខ្លាំងពីមជ្ឈដ្ឋានមហាជនទៀតផងបើនិយាយពីឈ្មោះកញ្ញារូលីនវិញគឺប្រិមិត្តស្គាល់ច្បាស់តែម្ដងតែតាមពិតទៅលោកគឺជាបុរសនិងមានឈ្មោះពិតថាជូបច័ន្ទសក្តាហៅរូលីនបាទឈ្មោះពិតរបស់លោកគឺជូបច័ន្ទកក្តាដែលទាំងអស់គ្នាស្គាល់ឈ្មោះក្រៅរបស់លោកហៅថាកញ្ញារូលីននេះតែម្ដងបច្ចុប្បន្ននេះកញ្ញារូលីនកំពុងតែទទួលបាននៅភាពជោគជ័យយ៉ាងខ្លាំងក្នុងវិស័យសិល្បៈថែមទាំងមមាញឹកជាខ្លាំងទៀតផងតែបើទោះបីជាបែបនេះក្តីក៏តារារូបនេះនៅតែមិនភ្លេចពីការថែរក្សាសម្ផស្សរបស់ខ្លួននោះទេជាក់ស្ដែងកាលពីពេលថ្មីៗនេះមានការចាប់អារម្មណ៍ជាខ្លាំងពីមហាជនជាច្រើនចំពោះរូបសម្រស់របស់កញ្ញារូលីនដែលហាក់បីជាប្លែកខុសពីសពមួយដងដោយមើលទៅដូចជាមានច្រមុះខ្ពស់និងស្រួចជាងមុនដាច់តែម្ដងហើយដូចជាស្រកគីឡូស្លីមជាងមុនទៅទៀតដែលមើលទៅពិតជាស្រស់ស្អាតប្លែកភ្នែកតែម្ដងទន្ទឹមនឹងនេះផងដែរស្របពេលដែលកញ្ញារូលីនមានការផ្លាស់ប្ដូរមើលសឹងតែមិនស្គាល់បែបនេះបានធ្វើឲ្យแฟนអ្នកគាំទ្រជាច្រើនមានការភ្ញាក់ផ្អើលនិងកោតសរសើរមិនដាច់ពីមាត់នោះទេដើម្បីកុំឲ្យខាតពេលវេលាយូរយើងងាកមកមើលពីសម្រស់របស់រូលីនវិញតើប្លែកដល់កម្រិតណាបានជាแฟนទាំងអស់មានការភ្ញាក់ផ្អើលដូចនេះ